លោក Zelensky បានប្រកាសថាអ៊ុយក្រែនបានដណ្ដើមការកាន់កាប់ទាំងស្រុងទៅលើទីក្រុងសេសារបស់រុស្ស៊ីបានដោយជោគជ័យកាសែត The New York Times នៅថ្ងៃទី16ខែសីហាអ៊ុយក្រែនបានទទួលជ័យជំនះដ៏សំខាន់មួយដោយបានគ្រប់គ្រងយ៉ាងពេញលេញទៅលើទីក្រុងទីប្រជុំជនសេសារបស់រុស្ស៊ីដែលនេះជាលើកដំបូងដែលកងកម្លាំងអ៊ុយក្រែនបានដណ្ដើមទឹកដីកណ្ដាលទីក្រុងរបស់រុស្ស៊ីចាប់តាំងពីការបើកការវាយប្រហារដ៏គួរភ្ញាក់ផ្អើលមួយចូលទៅក្នុងប្រទេសរុស្ស៊ីកាលពី10ថ្ងៃមុនប្រធានាធិបតី Volodymyr Zelensky បានប្រកាសពីជ័យជំនះនេះកាលពីថ្ងៃប្រហ័សទី15ខែសីហាដោយបានគោលបញ្ជាអំពីសារៈសំខាន់ជាយុទ្ធសាស្ត្រនៃទីក្រុងតូចមួយនេះដែលមានចម្ងាយប្រហែលជា10គីឡូម៉ែត្រពីព្រំដែនអ៊ុយក្រែនទីក្រុងសេសាបានក្លាយជាគោលដៅភ្លាមៗសម្រាប់កងកម្លាំងអ៊ុយក្រែនខណៈពួកគេបានចូលកាន់តែជ្រៅទៅក្នុងប្រទេសរុស្ស៊ីអ្នកជំនាញខាងយោធាបានធ្វើការប៉ាន់ប្រមាណកាលពីប្រមាណថ្ងៃមុនថាកងកម្លាំងអ៊ុយក្រែនបានដណ្ដើមការកាន់កាប់ភាគច្រើននៃទីក្រុងនេះទោះបីជាមិនមែនទាំងអស់ក៏ដោយអ្នកវិភាគនៃក្រុម Blackbird ដែលមានមូលដ្ឋាននៅក្នុងប្រទេសហ្វាំងឡង់បានបញ្ជាក់កាលពីថ្ងៃប្រហ័សនេះថាពេលនេះវាគឺច្បាស់ណាស់ដែលទីក្រុងនេះត្រូវបានធ្លាក់ទៅក្រោមការគ្រប់គ្រងរបស់អ៊ុយក្រែនការឈានទៅមុខរបស់អ៊ុយក្រែនចូលទៅក្នុងទីក្រុងសេសាបានចាប់ផ្ដើមតែប៉ុន្មានថ្ងៃបន្ទាប់ពីការលុកលុយដំបូងប៉ុណ្ណោះក្នុងរយៈពេលមួយសប្តាហ៍កន្លងមកនេះកងកម្លាំងអ៊ុយក្រែនបានប្រើវិធីសាស្ត្របោសសម្អាតទីក្រុងនិងតំបន់ជុំវិញរបស់ខ្លួននៃទាហានការពាររុស្ស៊ីនេះបើយោងតាមអ្នកវិភាគយោធាវីដេអូដែលបង្ហោះលើអ៊ីនធឺណិតដោយទាហានអ៊ុយក្រែននៅក្នុងប៉ុន្មានថ្ងៃកន្លងមកនេះបានបង្ហាញពីសកម្មភាពរបស់ពួកគេដែលធ្វើដំណើរឆ្លងកាត់ទីក្រុងហើយទូទាំងរដ្ឋអ៊ុយក្រែនមួយក៏បានចាក់ផ្សាយកាលពីថ្ងៃពុធដោយបង្ហាញពីទាហានអ៊ុយក្រែនបានដកទង់ជាតិរុស្ស៊ីចេញពីអគាររដ្ឋបាលមួយរូបភាពពីផ្កាយរណបក៏បានបង្ហាញពីការខូចខាតយ៉ាងខ្លាំងដោយយ៉ាងហោចណាស់អគារចំនួន2នៅក្នុងទីក្រុងសេសានិងក្បែរនោះត្រូវបានរងការខូចខាតនិងបំផ្លាញទាំងស្រុងមុនពេលការវាយលុករបស់អ៊ុយក្រែនទីក្រុងនេះគឺជាផ្ទះរបស់ប្រជាជនដែលមានចំនួនប្រហែលជា 5000 នាក់មនុស្សជាច្រើនបានភៀសខ្លួនចេញពីទីក្រុងស្របពេលដែលមានការប្រយុទ្ធកាន់តែខ្លាំងឡើងដោយបានធ្វើដំណើរទៅស្នាក់នៅរួមគ្នាជាមួយនឹងមនុស្សរាប់ម៉ឺននាក់ផ្សេងទៀតដែលបានជម្លៀសចេញពីតំបន់ព្រំដែនកាលពីថ្ងៃពុធប្រធានាធិបតី Zelensky បានប្រកាសថាទាហានរុស្ស៊ីរាប់រយនាក់ត្រូវបានសុំចុះចាញ់ចាប់តាំងពីការចាប់ផ្ដើមនៃការវាយប្រហាររបស់អ៊ុយក្រែនបើទោះបីជាអាញាធិបតេយ្យអ៊ុយក្រែនបានបដិសេធមិនផ្ដល់ព័ត៌មានលម្អិតជាក់លាក់ក៏ដោយការដណ្ដើមយកទីក្រុងសេសាទំនងជានឹងលើកទឹកចិត្តដល់កងកម្លាំងទាហាននិងជនស៊ីវិលអ៊ុយក្រែនដែលត្រូវបានបំផុសគំនិតដោយភាពក្លាហានរបស់ទីក្រុងគៀវជាមួយនឹងការលុកលុយដោយជោគជ័យចូលទៅក្នុងទឹកដីរុស្ស៊ីបន្ទាប់ពីការបាត់បង់ទឹកដីរបស់ខ្លួនអស់រយៈពេលជាច្រើនខែមកនេះឧត្តមសេនីយ៍ Alexander Sisky មេបញ្ជាការកំពូលរបស់អ៊ុយក្រែនបានអះអាងកាលពីថ្ងៃទី15នេះថាកងកម្លាំងអ៊ុយក្រែនឥឡូវនេះបានគ្រប់គ្រងទៅលើផ្ទៃដីប្រហែលជា $1,165 គីឡូម៉ែត្រដុល្លារនៅក្នុងទឹកដីរុស្ស៊ីថ្វីបើមានល្បឿនយឺតជាងប៉ុន្មានថ្ងៃដំបូងក៏ដោយក៏ការវាយលុករបស់អ៊ុយក្រែននៅតែបន្តទៅមុខជាបន្តបន្ទាប់កាលពីថ្ងៃទី14អ៊ុយក្រែនបានរាយការណ៍ថាបានបើកការវាយប្រហារដោយយន្តហោះគ្មានមុខបើកដ៏សន្ធឹកសន្ធាប់សម្ដៅទៅលើអាកាសយានដ្ឋានចំនួន4ដែលជ្រៅនៅក្នុងប្រទេសរុស្ស៊ីហើយការវាយប្រហារនេះរួមបញ្ចូលទាំងអាកាសយានដ្ឋានជាច្រើនដែលនៅក្នុងឬក្បែរតំបន់ Kursk ដែលបណ្ដាលឲ្យមានការខូចខាតយ៉ាងខ្លាំងទៅលើមូលដ្ឋានកងទ័ពរុស្ស៊ីយ៉ាងហោចណាស់ចំនួន2អ៊ុយក្រែនបានធ្វើការវាយប្រហារដោយដ្រូនជាច្រើនទៅលើគោលដៅយោធារុស្ស៊ីដែលមានទីតាំងនៅឆ្ងាយពីជួរមុខទោះបីជាយ៉ាងណាអ្នកវិភាគបានកត់សម្គាល់ថាការវាយប្រហារចុងក្រោយនេះហាក់បីដូចជាមានប្រសិទ្ធភាពបំផុតរហូតមកដល់បច្ចុប្បន្នប្រតិបត្តិការនេះពាក់ព័ន្ធទៅនឹងការបង្ហោះដ្រូនចំនួន117គ្រឿងតម្រង់ទៅកាន់តំបន់ជាច្រើនរបស់រុស្ស៊ីរួមទាំងអាកាសយានដ្ឋានផងដែរក្រសួងការពារជាតិរុស្ស៊ីក៏បានទទួលស្គាល់ពីការវាយប្រហារដោយយន្តហោះគ្មានមុខបើកក្នុងទ្រង់ទ្រាយធំនេះប៉ុន្តែមិនមានរបាយការណ៍អំពីការខូចខាតជាក់លាក់ណាមួយនៅឡើយរូបភាពពីផ្កាយរណបត្រូវបានផ្ទៀងផ្ទាត់ដោយកាសែត The New York Times បានបង្ហាញថាមូលដ្ឋានទ័ពអាកាសរបស់រុស្ស៊ីនៅសាវ៉ាស្លេកានិងបូរីសូក្លេបដែលស្ថិតនៅចម្ងាយប្រហែលជា640គីឡូម៉ែត្រនិង240គីឡូម៉ែត្រពីព្រំដែនបានរងការខូចខាតយ៉ាងខ្លាំងហើយរូបភាពពីផ្កាយរណបក៏បានបង្ហាញថារោងចក្រចំនួន2ក៏ត្រូវបានបំផ្លិចបំផ្លាញទាំងស្រុងហើយឃ្លាំងមួយក៏ត្រូវបានរងការខូចខាតផងដែរខណៈពេលដែលវានៅតែមិនច្បាស់ថាតើយន្តហោះណាមួយដែលត្រូវបានបំផ្លាញនៅក្នុងការវាយប្រហារនោះរូបភាពពីផ្កាយរណបនៃអាកាសយានដ្ឋានទាំងពីរនេះបានផ្ដល់នូវភស្តុតាងជាក់ស្ដែងនៃការខូចខាតដែលរងផលប៉ះពាល់អ៊ុយក្រែនបានបង្កើនកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួនដើម្បីកាត់បន្ថយសមត្ថភាពរបស់រុស្ស៊ីក្នុងការវាយប្រហារតាមអាកាសដោយបំផ្លិចបំផ្លាញដោយការកំណត់គោលដៅទៅលើអាកាសយានដ្ឋានសំខាន់ៗដែលជ្រៅនៅក្នុងទឹកដីរុស្ស៊ីកាលពីថ្ងៃទី14ខែសីហាយោធាអ៊ុយក្រែនបានបើកការវាយប្រហារដោយដ្រូនទ្រង់ទ្រាយធំមួយសម្ដៅទៅលើអាកាសយានដ្ឋានចំនួន4ដែលផ្ទុកនៅយន្តហោះចម្បាំងសំខាន់ៗដូចជាយន្តហោះទម្លាក់គ្រាប់បែកស៊ូ34ដែលត្រូវបានគេស្គាល់ថាជាយន្តហោះសម្រាប់ទម្លាក់គ្រាប់បែករអិលដ៏មានឥទ្ធិពលបំផុតនិងយន្តហោះចម្បាំងស៊ូ35ដែលអាចធ្វើការវាយប្រហារដោយគ្រាប់មីស៊ីលការវាយប្រហារទីនេះគឺជាផ្នែកនៃយុទ្ធនាការរបស់អ៊ុយក្រែនតែប្រកបដោយនិរន្តរភាពនិងទូលំទូលាយក្នុងគោលបំណងបង្កើនការគំរាមកំហែងដល់មូលដ្ឋានកងទ័ពអាកាសរបស់រុស្ស៊ីនិងធ្វើឲ្យខូចខាតដល់សមត្ថភាពទ័ពអាកាសរបស់រុស្ស៊ីបន្តិចម្ដង លោក Justin Prong អ្នកស្រាវជ្រាវជាន់ខ្ពស់នៅវិទ្យាស្ថាន Royal United Service នៅទីក្រុងឡុងបានសង្កត់ធ្ងន់ថាប្រតិបត្តិការនេះត្រូវបានរៀបចំឡើងដើម្បីបំផ្លាញអាវុធលើអាកាសរបស់រុស្ស៊ីដែលទុកនៅលើដីឲ្យបានកាន់តែច្រើនដែលអាចធ្វើទៅបានដើម្បីកាត់បន្ថយសមត្ថភាពរបស់ពួកគេក្នុងការអនុវត្តប្រតិបត្តិការនាពេលអនាគត អ្នកវិភាគបានគូបញ្ជាក់ថាតំបន់ដែលអ៊ុយក្រែនទៅដណ្ដើមបាននាពេលថ្មីៗនេះគឺមានហានិភ័យខ្ពស់ក្នុងការខ្លាយទៅជាគោលដៅដោយការវាយប្រហារតាមអាកាសរបស់រុស្ស៊ីដូច្នេះហើយការវាយលុកទៅលើអាកាសយដ្ឋានទាំងនេះអ៊ុយក្រែនកំពុងព្យាយាមការពារទីតាំងរបស់ខ្លួនដែលទើបតែទទួលបានថ្មីៗអ៊ុយក្រែនបានរាយការណ៍ថាការវាយប្រហារទាំងនេះត្រូវបានធ្វើឡើងដោយប្រើប្រាស់នៅយន្តហោះគ្មានលុបបើកដែលផលិតនៅក្នុងស្រុក ដោយលើកហេតុផលថាមីស៊ីលនិងមានប្រសិទ្ធភាពជាងយន្តហោះគ្មានលុបបើកនៅក្នុងប្រតិបត្តិការជាតិលក្ខណាមួយដែលជាចំណុចដែលប្រធានាធិបតី Zelensky បានលើកឡើងម្ដងហើយម្ដងទៀតនៅក្នុងសន្ទរកថានាពេលយប់របស់គាត់នាពេលថ្មីៗនេះ នៅក្នុងសន្ទរកថាការពីថ្ងៃទី 14 ប្រធានាធិបតី Zelensky បានសង្កត់ធ្ងន់ទៅលើប្រសិទ្ធភាពនៃយន្តហោះគ្មានលុបបើករបស់អ៊ុយក្រែនដោយទទួលស្គាល់ថា ពួកគេកំពុងដំណើរការបានយ៉ាងល្អប៉ុន្តែលោកក៏បានបញ្ជាក់ដែរថាយន្តហោះគ្មានលុបបើកតែមួយមុខគត់គឺមិនគ្រប់គ្រាន់ដើម្បីសម្រេចបាននៅគោលដៅយោធាទាំងអស់របស់អ៊ុយក្រែននោះទេជាពិសេសប្រព័ន្ធមីស៊ីលដើម្បីពង្រឹងសមត្ថភាពឲ្យកាន់តែប្រសើរជាងនេះទាំងសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសដែលជាសម្ព័ន្ធមិត្តដ៏រឹងមាំបំផុតចំនួន 2 របស់អ៊ុយក្រែនបានមកហាញថាប្រតិបត្តិការរបស់អ៊ុយក្រែននៅក្នុងទឹកដីរុស្ស៊ីមិនបានបំពេញទៅលើគោលនយោបាយរបស់ពួកគេនោះទេបើទោះបីជារថយន្តនិងអាវុធរបស់សហរដ្ឋអាមេរិកបានប្រើនៅក្នុងការលុកលុយទាំងនេះក៏ដោយ គណៈពេលដែលមីស៊ីលត្រូវបានប្រើប្រាស់សម្រាប់កំណត់គោលដៅទីតាំងយោធានៅក្នុងតំបន់ទឹកដីអ៊ុយក្រែនដែលកាន់កាប់ដោយកងទ័ពរុស្ស៊ីដំបូងឡើយការវាយប្រហាររយៈចម្ងាយឆ្ងាយរបស់អ៊ុយក្រែនគឺផ្ដោតទៅលើហេដ្ឋារចនាសម្ព័ន្ធប្រេងនិងប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ី កាលពីសប្តាហ៍មុនអ៊ុយក្រែនក៏បានកំណត់គោលដៅទៅលើអាកាសយានដ្ឋានយោធារបស់រុស្ស៊ីការពីសព្វដែលមុនអ៊ុយក្រែនក៏បានកំណត់គោលដៅទៅលើអាកាសយានដ្ឋានយោធារបស់រុស្ស៊ីដែលជាប់ទៅនឹងតំបន់ខឺសរូបភាពពីផ្កាយរណបដែលត្រូវបានពិនិត្យដោយកាសែត The New York Times បានបង្ហាញពីការខូចខាតទៅលើឃ្លាំងអាវុធនៅក្នុងអាកាសយានដ្ឋានលីផេតហើយយោធាអ៊ុយក្រែនក៏បានអះអាងដែរថាឃ្លាំងអាវុធដែលស្ថិតនៅក្នុងអាកាសយានដ្ឋានមួយនេះគឺមានគ្រាប់បែកប្រមាណជា 700 គ្រាប់ដែលសម្រាប់ប្រើប្រាស់ដើម្បីទម្លាក់ទៅក្នុងទឹកដីអ៊ុយក្រែន អ្នកវិភាគបានព្យាករណ៍ថារុស្ស៊ីទំនងជានឹងបង្កើនការឆ្លើយតបប្រកបដោយប្រសិទ្ធភាពជាងមុនចំពោះការលុកលុយរបស់អ៊ុយក្រែននាពេលថ្មីៗនេះតែឥឡូវនេះមានកត្តាគួរឲ្យភ្ញាក់ផ្អើលនៃការវាយប្រហារដំបូងគឺមានការថយចុះនៅពេលដែលកងកម្លាំងអ៊ុយក្រែនបង្រឹងទីតាំងរបស់ខ្លួននិងបង្កើតមូលដ្ឋានកងទ័ពបន្ថែមទៀតដោយជាការិយាល័យមេបញ្ជាការនៅក្នុងទីក្រុងសេសាដែលជាការប្រកាសដោយប្រធានាធិបតី Zelensky កាលពីថ្ងៃទី 15 ខែសីហាដូច្នេះយន្តហោះចម្បាំងរបស់រុស្ស៊ីនឹងមានគោលដៅកាន់តែច្បាស់និងអាចបើកការវាយប្រហារតាមអាកាសរបស់រុស្ស៊ីគឺនៅតែជាចំណុចដ៏សំខាន់លោក Serhiy Khuzan ប្រធានមជ្ឈមណ្ឌលសន្តិសុខនិងសហប្រតិបត្តិការអ៊ុយក្រែនបានក៏សង្កត់ធ្ងន់ទៅលើប្រសិទ្ធភាពនៃយន្តហោះគ្មានលុបបើករបស់អ៊ុយក្រែនបានគោសង្កត់ថាតបអាកាសរបស់សត្រូវជាពិសេសការទម្លាក់ក្របែកនិងមីស៊ីផ្លោងគឺនៅតែជាការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរដើម្បីពង្រឹងសមត្ថភាពការពារដែនអាកាសរបស់ខ្លួននាពេលថ្មីៗនេះអ៊ុយក្រែនបានទទួលបានយន្តហោះចម្បាំង F-16 ដែលយន្តហោះទីនេះត្រូវបានរៀបចំឡើងដើម្បីទប់ទល់ទៅនឹងការគំរាមកំហែងដោយមីស៊ីលរបស់រុស្ស៊ីនិងចូលរួមនៅក្នុងការប្រយុទ្ធតាមអាកាស ទោះបីជាយ៉ាងនេះក្តីប្រសិទ្ធភាពរបស់ពួកគេក្នុងការគ្រប់គ្រងទៅលើប្រតិបត្តិការវាយលុកនាពេលបច្ចុុប្បន្នរបស់អ៊ុយក្រែននៅតែមិនប្រាកដប្រជានៅឡើយយោងតាមលោក Nicolas អ្នកជំនាញយោធាអាល្លឺម៉ង់បានបង្ហាញថាតំបន់ព្រំដែនរបស់រុស្ស៊ីត្រូវបានពង្រឹងយ៉ាងខ្លាំងជាមួយនឹងប្រព័ន្ធការពារដែនអាកាសបណ្ដាញការពារដ៏ទូលំទូលាយនេះបានធ្វើឲ្យមានការពិបាកដល់កងទ័ពអាកាសរបស់អ៊ុយក្រែនក្នុងការបើកប្រតិបត្តិការប្រកបដោយប្រសិទ្ធភាពទៅក្នុងតំបន់ទាំងនេះ